កន្ទួតជាដំណាំដាំតាមផ្ទះមានស្ទើរតែគ្រប់តំបន់ក្នុងប្រទេសខ្មែរនិយមបរិភោគផ្លែស្រស់និងស្លឹកត្រួយជាអន្លក់ផ្ទាប់តែយើងមិនដឹងសោះថាកន្ទួតជាផ្លែឈើធម្មតាសាមញ្ញដែលមិនធម្មតាតាមការស្រាវជ្រាវបានឲ្យដឹងថាកន្ទួតជាអសុទ្ធអាយុវតនៈបរិបូរទៅដោយសារធាតុប្រឆាំងរ៉ាឌីកាល់សេរីជំនួយដល់ភាពចាស់ជរាដល់រាងកាយមានកាបូនអ៊ីដ្រាតហ្វៃប័រវីតាមីន B វីតាមីន C ប្រូតេអ៊ីនកាល់ស្យូមវីតាមីន A សារធាតុដែកអាចជួយបន្ថយកម្ដៅកាត់ស្លេស្មបំពន់កម្លាំងឲ្យអាយុវែងដោយយកផ្លែកន្ទួតចាស់និងទឹកស្ករត្រាំចាប់ពី3ថ្ងៃយកទឹកពិសាមួយថ្ងៃមួយស្លាបព្រាបាយការពៀននឹងបំបត្តិគ្រុនផ្ដាសាយទូលីមូបំបត្តិអាការៈចុកខ្នងចុករួយសាច់ដុំឈឺសន្លាក់ដោយយកផ្លែបុកជាមួយម្រេចបំពុកលើកន្លែងឈឺជាពិសេសកន្ទួតជួយដល់អ្នកជំងឺទឹកនោមផ្អែមបានយ៉ាងស័ក្តិសិទ្ធដោយគ្រាន់តែយកស្លឹកស្រស់ទាំងធាងនឹងឫតើយកាត់ដាក់ទឹកល្មមលិចស្ងោយកទឹកពិសាជំនួសទឹកនឹងធ្វើឲ្យលំពេញគ្រប់គ្រងជាតិស្ករបានប្រក្រតីជួយបញ្ចុះសម្ពាធឈាមខ្ពស់គ្រាន់តែយកស្លឹកស្រស់ទាំងធាងស្ងោដាក់ស្ករផ្អែមបន្តិចក៏បានជួយបំពន់សរសៃប្រសាទបំបត្តិឈឺក្បាលគឺគ្រាន់តែយកស្លឹកស្រស់យកទាំងធាងស្ងោយកទឹកពិសាម្ដងមួយកែវមួយថ្ងៃពីរដងពិសាទឹកផ្លែកន្ទួតឬផ្លែកន្ទួតស្រស់នឹងធ្វើឲ្យស្បែកភ្លឺថ្លានិងក្មេងជើងវ័យយ៉ាងណាមិញប្រសិនបើអ្នកមានបញ្ហាសុខភាពសូមពិគ្រោះជាមួយនឹងគ្រូពេទ្យជំនាញបន្ថែម